បច្ចុប្បន្ន23ឆ្នាំកម្ពុជាមាន65ទៅ57គីឡូក្រាមស្រុកកំណើតនៅស្រុកគេមរតខេត្តឧបលរាជធានីព្រះរាជាណាចក្រថៃបាត់ពិសោធន៍នៅសំភិតចំនួន21ចាស់មិនតែស្មើនឹងលោកគ្រូគូប្រគល់សន្លប់ចំនួន9លើប្រគល់ចុងក្រោយបាទជាមួយនឹងកីឡាករថៃវាយគុកគ្រូតាមរបៀបរំលឹកគុកគ្រូជាកូនសិស្សរបស់លោកវិលៀងប្រសិទ្ធមកពីលោកលៀងប្រសិទ្ធអលោកលោកស្រីកញ្ញាក៏សូមណែនាំស្វាគមន៍កីឡាករបងគុលខៀវព្រះរាជាណាចក្រថៃIt's a blue corner from Thailand. Vinpona Lien Yeah.
chứ anh em lớn